នេះហើយជាអ្វីដែលខ្ញុំចង់ដឹងអំពីលទ្ធផលថាយើងឆ្នាំនេះយើងប្រឹងដែរតើបានលទ្ធផលយ៉ាងណាពីព្រោះគាត់សិតតើជាអ្នក experience គាត់បានបង្រៀនជ្រើសរើសពុំនឹងមក Prim Nobu ដែលស័ក្តិសមនឹងស្បែកមុខរបស់អ្នក Prim Nobu តើតើសាហបានដឹង Eva Premium Eye រួមគ្នាថែទាំសុខភាព Eva នៅព្រឹកថ្ងៃប្រហ័សទី15ធ្នូនេះគ្រូបង្វឹកបវរកញ្ញាម្ចាស់ជាលិភីមកពីប្រទេសឥណ្ឌាដឹកនាំដោយនាយកកម្មវិធីអន្តរជាតិ Miss Universe India និងក្រុមការងារបានអញ្ជើញមកកាន់ព្រះរាជាណាចក្រកម្ពុជាដែលមានការទទួលស្វាគមន៍យ៉ាងកក់ក្តៅពីលោកចិនសំណាង CEO Hang Pech CSNJ និងលោកម៉ែននិមលរតនាយកដឹកនាំថ្នាក់ជាតិនៃកម្មវិធីប្រកួតបវរកញ្ញាចក្រវាលកម្ពុជាការដែលបានធ្វើដំណើរមកកាន់ទឹកដីសុវណ្ណភូមិខ្មែរដោយផ្ទាល់របស់គ្រូបង្វឹកបវរកញ្ញាប្រចាំឥណ្ឌានេះគឺក្នុងបំណងចោះមកបង្ហាត់បង្រៀនបន្ថែមចំពោះបេក្ខភាពតំណាងកម្ពុជាកញ្ញាហង Manita ដែលត្រៀមនឹងចេញទៅប្រកួតដណ្ដើមមកុដ Miss Universe ពិភពលោកឆ្នាំ2022នៅខែមករាខាងមុខនេះបើតាមការផ្ដល់បទសម្ភាសភ្លាមៗពីលោកចិនសំណាងនិងភាគីខាងឥណ្ឌានៅឯប្រលានយន្តហោះអន្តរជាតិភ្នំពេញ Happy to be here, very excited, and I think it's the first time coming, but I don't know how it is. The people are here, welcome us, and really amazing, Mr. Samna. គាត់គឺជាប្រធានមីយូនីវើសនៅប្រទេសឥណ្ឌាហើយការអញ្ជើញគាត់មកនេះគឺដើម្បីឲ្យបង្ហាត់បង្ហាញមានន័យថាផ្ដល់ experience ទៅដល់កញ្ញាម៉ានីតានឹងធ្វើដំណើរនៅសហរដ្ឋអាមេរិកនៅខែក្រោយថ្ងៃទី14នេះបាទនៅការប្រកួតប្រជែងនៅសហរដ្ឋអាមេរិកបាទហើយគោលម្ដងរបស់ខ្ញុំគឺខ្ញុំមាន3ចំណុចបាទទី1អញ្ជើញពួកគាត់ទៅបង្ហាត់នៅថ្ងៃនេះនៅម៉ោង2ហើយជាមួយនឹងស្អែកម៉ោង2ដែរហើយថ្ងៃ17យើងនឹងជួបគ្នានៅហាយ៉ាត់បាទហើយអ្វីដែលពិសេសគឺយើងចង់បង្ហាញតែ3ចំណុចទេបាទគឺចំណុចទី1គឺយើងមានម្ហូបខ្មែរយើងដែលមានគេហៅថាស្លកកោបាទមានអាមុកមានអីចឹងចង់បង្ហាញឲ្យពិភពលោកគេស្គាល់ហើយចំណុចទី2គឺយើងចង់បង្ហាញពីត្បូងរតនគិរីខ្មែរយើងដែលធ្វើគ្រឿងអលង្ការពីពេជ្រជាមួយនឹងត្បូងឲ្យប្រជាពលរដ្ឋកម្ពុជាយើងស្គាល់កាន់តែច្បាស់ហើយឲ្យតម្លៃរបស់ខ្មែររបស់យើងហើយទី3គឺកញ្ញាម៉ានីតានឹងទៅប្រកួតប្រជែងនៅសហរដ្ឋអាមេរិកនេះហើយជាអ្វីដែលខ្ញុំចង់ដឹងអំពីលទ្ធផលថាយើងឆ្នាំនេះយើងប្រឹងដែរតើបានលទ្ធផលយ៉ាងណាពីព្រោះគាត់សិតតើជាអ្នក experience គាត់បានបង្រៀនឥណ្ឌាបាទជាប់2021នៅសហរដ្ឋអាមេរិកហ្នឹងគឺគាត់គឺជាគ្រូតែម្ដងបាទគ្រូបង្ហាត់ហើយគាត់នឹងមានបទពិសោធន៍ច្រើនមែនទែន Oh she was fantabulous I when I looked at her I told Mr. Sameer that she's absolutely gorgeous and she has this freshness she animates a lot of positivity and charisma and we're really really looking for I would want to get her personality out because I'd like to know how she is as a person what ពួកគាត់ទាំង4នាក់មានម្នាក់គាត់ជាប្រធានក្រុមហើយម្នាក់ទៀតជាគ្រូបង្វឹកខាងផ្នែកបង្ហាញម៉ូដម្នាក់ហើយនឹងក៏ដូចជា grooming ម្នាក់ទៀតជាគ្រូខាង Q&A បាទហើយក៏ជាអ្នកគ្រប់គ្រងដែលមានបទពិសោធន៍នៅក្នុងអាជីពនេះជាយូរមកហើយនៅក្នុងប្រទេសឥណ្ឌាអញ្ចឹងយើងក៏សង្ឃឹមថាពួកគាត់នឹងផ្ដល់នៅអ្វីដែលសំខាន់ដែលល្អបង្វឹកម៉ានីតាឲ្យកាន់តែខ្លាំងដើម្បីទទួលលទ្ធផលល្អហើយplan ដែលគាត់មកហ្នឹងគឺមានច្រើនក្នុងរយៈពេល2ថ្ងៃនៃការ train កញ្ញាម៉ានីតាហ្នឹងគឺម្នាក់គាត់មាន plan រៀងខ្លួនហើយគាត់ក៏បានសិក្សាពី background របស់ម៉ានីតាហើយគាត់ដឹងថាចំណុចណាដែលគាត់នឹងត្រូវនិយាយឲ្យចំជាមួយម៉ានីតាដើម្បីឲ្យលទ្ធផលកាន់តែល្អព្រោះពេលវេលាយើងខ្លីគូបញ្ជាឲ្យមហាជនបានដឹងបន្ថែមថាគ្រូបង្វឹកស្រី Alicia Raut និង Anjili Raut គឺជាបុគ្គលដែលនៅពីក្រោយភាពជោគជ័យរបស់ Harnaz Kaur Sandhu Miss Universe កាលពីឆ្នាំមុនដែលគេទាំងពីរបានជួយបណ្ដោះបណ្ដានិងបំពន់បន្ថែមទាំងទៅលើការដើរការឆ្លើយសំណួរនិងការកសាងទំនុកចិត្តលើខ្លួនឯងជាដើមនៅក្នុងវេទិកាប្រកួតអ្នកទាំងពីរក៏មានបទពិសោធន៍ក្នុងការបង្វឹកបវរកញ្ញាឥណ្ឌាជាច្រើនអ្នកឲ្យសម្រេចបាននូវជ័យលាភីក្នុងកម្មវិធីធំធំផងដែរនេះជាអ្វីដែលគួរឲ្យរំភើបនិងមិនធ្លាប់មានសម្រាប់បេក្ខភាពតំណាងកម្ពុជាខណៈដែលកញ្ញាហងម៉ានីតាជាបេក្ខភាពតំណាងកម្ពុជាមួយរូបដែលត្រូវបានគ្រូបង្វឹកទាំងពីរនិងក្រុមការងារនៃ Miss Universe India សម្លឹងឃើញនូវសមត្ថភាពពិសេសក៏ដូចជាចំណុចទាក់ទាញខ្លាំងក្នុងការជួយជំរុញឲ្យនាងដណ្ដើមបានជ័យលាភីសម្រាប់ប្រជាជនជាតិកម្ពុជាលើកនេះលីយ៉ុងបរិសុទ្ធជីវិតស្រស់ថ្លាដកដង្ហើមចូលក្នុងខ្លួនធ្វើឲ្យស្រួលខ្លួនធីហ្វីរ៉ាំជួយបន្ធូរអាការៈផ្តាសាយដោយក្តីស្រឡាញ់ពិតៗពីអ្នកម្ដាយសារ៉ាបបាត់ក្រុងក្តៅបានយ៉ាងមានប្រសិទ្ធភាពសារ៉ាសម្រាប់ទារកអាយុ3ខែរហូតដល់12ឆ្នាំ